ម៉ូតនេះស្អាតខ្លាំងមែនតើណាបងអូនទាំងអស់គ្នាចាជាមួយនឹងសំពត់ខ្លីម្ដងនិយាយទៅស៊ីទៀតហើយម៉ូតនេះសាហាវខ្លាំងមែនតើតែម្ដងព្រៃផ្សៃណាស់បងអូនទាំងអស់គ្នាចាស្អាតតែម្ដងហើយជាមួយនឹងប្រភេទអាវសាច់សាទីនរបស់ពួកយើងចាដាក់ជាមួយខោជាមួយខោជើងធំខោជើងប៉ាត់ជាមួយសំពត់អីគឺថាញាក់សាច់តែម្ដងបងអូនហើយយើងក៏មានពណ៌ឲ្យជ្រើសរើសផងដែរប្រភេទអាវរបស់យើងមានដល់ទៅ6ពណ៌បងអូនទាំងអស់គ្នាមានដល់ទៅ6ពណ៌ចាមានដល់ទៅ6ពណ៌បងអូនទាំងអស់គ្នាពណ៌ទី1នេះគឺពណ៌ក្រហមបងអូនចាពណ៌ក្រហមស្អាតខ្លាំងមែនតើសាច់ឡើងរលាស់ចាបងអូនទាំងអស់គ្នាពណ៌ទី2គឺពណ៌ទឹកសណ្ដែកចាបងអូនពណ៌ទឹកសណ្ដែកភ្លឺរលាស់រលងទុំស្អាតខ្លាំងមែនតើហើយបងអូនអើយចាពណ៌ទី3របស់ពួកយើងគឺពណ៌ឈូកពណ៌ pink pink ណាបងអូនទាំងអស់គ្នាពណ៌ឈូកនេះគឺឈូកស្រាលឈូកស្អាតឈូកសាមញ្ញឈូកសុភាពស្អាតមែនតើបន្តមកទៀតពណ៌សបងអូនចាពណ៌សបងអូនមើលមើលអូយមកជាមួយសំពត់ក្រហមកាន់តែស្អាតទៀតហើយបងអូនចាពណ៌សហើយបន្តមកទៀតគឺពណ៌មេឃទេបងអូនចាពណ៌មេឃដាក់ជាមួយអីក៏ស្អាតដែរជាមួយនឹងអាវប្រភេទចងខ្សែចង្កេះរបស់យើងនេះតម្រូវទៅតាមរាងបងអូនទាំងអស់គ្នាចាបងអូនទាំងអស់គ្នាមានគីឡូធំចងតិចមានគីឡូទូចងចងរៀងច្រើនតិចទៅបងអូនចានេះពណ៌ក្រហមអញ្ចឹងបងអូនទាំងអស់គ្នាអើយអឺមានប៉ុណ្ណឹងពណ៌នៅលើខ្លួនខ្ញុំពណ៌ខ្មៅ។